បាទស្វាគមន៍មកកាន់ Channel Yuwin K 168បងប្អូនបាទនេះជាលេខ free សម្រាប់បងប្អូនបាទនៅលើ Channel Yuwin K 168បាទបងប្អូនឆ្នោតខ្មែរគឺចាក់អត់អស់សគុណទេបាទយកលេខនេះ free តែម្ដងបាទគឺថា free free ហើយក៏ប៉ុន្តែបងប្អូនត្រូវជួយសគុណខ្ញុំវិញតាមរយៈការចុច Subscribe និងចុចរូបបណ្ដឹងបាទចុច Subscribe និងចុចរូបបណ្ដឹងណាបាទចុច Subscribe ឲ្យបានច្រើនគ្នាមកបាទចុចរូបបណ្ដឹងឲ្យបានគ្រប់គ្នាមកហើយចុចមេដៃឡើងលើឲ្យបានគ្រប់គ្នាមកបាទមានតែ3ទេទី1ចុច subscribe ទី2ចុចរូបបណ្ដឹងទី3ចុចរូបមេដៃឡើងលើបាទគឺបងប្អូនអាចយកលេខនឹងទៅលេង free បានតែម្ដងបាទទៅលេង free រៀងរាល់ថ្ងៃបាទគឺអត់ទៅសគុណទេបងប្អូនណាបាទគឺយកលេខនៅលើនឹងបាទអញ្ចឹងឆ្នាំខ្មែរថ្ងៃនេះលេខ2ខ្ទង់បាទយើងឲ្យចិត្តគុត92 5គុត05 96និង71បាទបាទហើយអា3លេខគឺ057 534 945បាទមានតែ3គ្រាប់ទេអា3លេខណាបាទ057 534និង945បាទ945បាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់លេខមួយណាបាទយកលេខ1